បាទអ្នកគម្រាបសួរប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ឆានែលប្រូខេអេចអេពីសូតយុទ្ធថៃរំលឹកនៅអត្តបទដកស្រង់ខ្លីៗចំណុចទី 23 បាទសូមស្វាគមន៍មកកាន់ឆានែលប្រូខេអេចអេពីសូតយុទ្ធថៃរំលឹកនៅអត្តបទដកស្រង់ខ្លីៗចំណុចទី 23 បាទសូមស្វាគមន៍មកកាន់ឆានែលប្រូខេអេចអេពីសូតយុទ្ធថៃរំលឹកនៅអត្តបទដកស្រង់ខ្លីៗចំណុចទី 23 បាទសូមស្វាគមន៍មកកាន់ឆានែលប្រូខេអេចអេពីសូតយុទ្
ទឹកកាន់តុលាការសម្រេចពាក់ព័ន្ធនឹងបទល្មើសឆបោកនិងចេញសាយស្អុយរាប់សិបម៉ឺនដុល្លារបាទប្រិមិត្តនេះគឺតើតើនឹងករណីស្រ្តីម្នាក់ឃើញថាបាទបើជាចេញសាយស្អុយណាមកឃើញថារឿងតុងទីននេះបាទមានចម្ពាក់បំណុលវ៉ាន់កជាច្រើនដែលរឿងរ៉ាវបាទបានកើតឡើងពេលថ្មីនេះដូចជាអ្នកនាងអឿនមូលីកាឯជាដើម ក៏ពាក់ព័ន្ធនឹងរឿងតុងទីនបាទចេញសាយស្អុយនេះដែរបាទដូច្នេះហើយមើលតាមប្រងប្រយ័ត្នចំពោះការលេងតុងទីននេះបាទចឹងប្រិមិត្តយើងមកតាមដានលំអិតនៅអត្តបទទាំងពីរនេះដូចតទៅករណីឃាតកម្មទៅលើក្មេងស្រីអាយុ7ឆ្នាំចិត្ត1ឆ្នាំទៅហើយនៅតែមិនទាន់រកឃើញឃាតករនៅឡើយខេត្តបន្ទាយមានជ័យអំពើឃាតកម្មយ៉ាងសាហាវព្រៃផ្សៃដែលបានសម្លាប់ក្មេងស្រីជាសះស្លា អាយុ7ឆ្នាំម្នាក់កាលពីរសៀលថ្ងៃទី9ខែពីនេះឆ្នាំ2002ពលគឺរយៈពេលចិត្ត1ឆ្នាំទៅហើយនៅមិនទាន់ឃើញឃាតករនៅឡើយទេគណៈគ្រូសាររងគ្រោះថាពិតជាអយុត្តិធម៌ណាស់ឡើងប្រាប់សារព័ត៌មាននៅថ្ងៃទី15ខែមករាឆ្នាំ2007ឪពុកម្ដាយក្មេងស្រីរងគ្រោះបានឲ្យដឹងថាក្រោយឃាតកម្មសម្លាប់កូនស្រីរួចឃាតករបានយកសាកសព ទៅកប់ចោលក្បែររបងសាលារៀនគណៈសមាជិកសន្និដ្ឋានថាជាករណីឃាតកម្មប៉ុន្តែរហូតមកដល់ពេលនេះមានរយៈពេលប្រមាណជិត1ឆ្នាំទៅហើយនៅតែមិនទាន់ចាប់បានឃាតករនៅឡើយបរិយាជាឪពុកក្មេងស្រីរងគ្រោះថាពិតជារឿងអយុត្តិធម៌សម្រាប់កូនស្រីលោកខាងណាស់ដែលចេញពីសាលារៀនបាត់ខ្លួនត្រូវបានគេសម្លាប់ហើយឃាតករនៅតែមិនទាន់រកឃើញដើម្បីចាត់ការតាមផ្លូវច្បាប់ បន្ថែមពីលើនេះឪពុកម្ដាយក្មេងស្រីរងគ្រោះបានស្នើសុំឲ្យសមត្ថកិច្ចពន្យល់ការវេកមុខស្វែងរកចាប់ឃាត់ខ្លួនឃាតករដែលបានសម្លាប់កូនស្រីរបស់ពួកគាត់យកមកផ្ដន់ទោសតាមផ្លូវច្បាប់ប្រព័ន្ធនឹងករណីនេះលោករស្មីឯកសៅសារឿនអធិការនគរបាលក្រុងនិងលោករស្មីត្រីនួននីណារ៉ូមានបញ្ជាការកងរាជអាវុធហត្ថក្រុងប៉ោយប៉ែតបានឲ្យដឹងស្រដៀងថាកំពុងចំរៀងមិនប្រងើកកន្តើយ ចំពោះករណីក្មេងស្រីដែលចេញពីសាលាបាត់ខ្លួនរកឃើញសាកសពនៅក្បែររបងសាលាតំបន់កោប្រាំនោះទេលោកថ្លែងថាកំពុងសម្លាប់តកិច្នៅតែបន្តធ្វើការស្រាវជ្រាវរកឲ្យឃើញការពិតនិងរកចាប់ឃាតករឲ្យបានដើម្បីចាត់ការតាមផ្លូវច្បាប់សូមរំលឹកថាកាលពីរសៀលថ្ងៃទី9ខែមិនិនាឆ្នាំ2002មានក្មេងស្រីម្នាក់ឈ្មោះថាលូលីសាអាយុ7ឆ្នាំរៀននៅសាលាបឋមសិក្សាទំនប់កោប្រាំ រស់នៅភូមិទំនប់កោប្រាំសង្កាត់ប៉ោយប៉ែតក្រុងប៉ោយប៉ែតបានបាត់ខ្លួនក្រោយចេញពីសាលារៀនមិនឃើញមកផ្ទះហើយត្រូវបានសាច់ញាតិប្តឹងទៅអាជ្ញាធរនិងសមត្ថកិច្ចជួយរករហូតដល់ម៉ោង9យប់ទើបផ្ទះឃើញសាកសពត្រូវបានគេកប់នៅក្បែររបងថ្មមានឯកសណ្ឋានជាសះហើយមន្ត្រីនិងសមត្ថកិច្ចជំនាញបានចុះមកពិនិត្យនិងដាក់ការសង្ស័យថាជាករណីអំពើឃាតកម្ម បាទប្រិមិត្តនេះគឺតកតើនឹងជំវិញរឿងរ៉ាវដែលបានកើតឡើងកាលពីឆ្នាំ2022ឯណោះដែលចិត្តមួយឆ្នាំទៅហើយបាទបងប្អូនស្រីម្នាក់អាយុទៅតែ7ឆ្នាំនោះទេត្រូវបានឃាតករមិនស្គាល់មុខបាទសម្លាប់ហើយយកទៅគប់ទៅនឹងរបងសាលាបាទយ៉ាងសាហាវព្រៃផ្សៃឥឡូវនេះនៅតែរកមិនឃើញបាទសង្ឃឹមថាសមត្ថកិច្ចនឹងមិនប្រងើយកន្តើយបាទត្រូវតែស្វែងរកជនដេរខានចិត្តព្រៃផ្សៃនោះយកមកកាត់ទោសឲ្យបានបាទអរគុណប្រិមិត្តសូមបញ្
nay a yeung ma tam dan neu attabat mu tiet
បញ្ជូនខ្លួនមេតុងទីនម្នាក់ទៅតុលាការសម្រាប់ពាក់ព័ន្ធនឹងបទល្មើសឆបោកនិងចេញសាច់ស្អុយរាប់សិបម៉ឺនដុល្លារភ្នំពេញកំពុងលើកកោបានយកឋានប្រមត្តនក្រសួងមហាផ្ទៃរេងដីភ្នំពេញកាលពីថ្ងៃទី21ខែមករាឆ្នាំ2023បានចាប់និងបញ្ជូនខ្លួនមេតុងទីនម្នាក់ទៅកាន់ស្ថាប័នអយ្យការអមសាលាដំបងរេងដីភ្នំពេញដើម្បីសាកសួរនិងសម្របសម្រួលតាមផ្លូវច្បាប់ ចាប់ពាក់ព័ន្ធនឹងករណីឆបោកនិងចេញសាច់ស្អុយរាប់សិបម៉ឺនដុល្លារអាមេរិកប្រព្រឹត្តនៅរាជធានីភ្នំពេញសមាជិកនគរបាលរាជធានីភ្នំពេញបានដឹងថាជនសង្ស័យឈ្មោះថាឡុងរ៉ានីអាយុ35ឆ្នាំមានទីលំនៅផ្ទះលេខ47ផ្លូវលេខ305សង្កាត់បឹងកេងកង 3ខណ្ឌបឹងកេងកងរាជធានីភ្នំពេញសូមបញ្ជាក់ថាការចាប់ឃាត់ខ្លួនមេតុងទីនរូបនេះ ធ្វើឡើងតាមដីកាបញ្ជាឲ្យចូលខ្លួនរបស់ស្ថាប័នអយ្យការអមសាលាដំបងរាជធានីភ្នំពេញដោយយោងទៅលើពាក្យបណ្ដឹងរបស់ជនរងគ្រោះយោងតាមពាក្យបណ្ដឹងរបស់ជនរងគ្រោះបានដឹកទាំងថាគុំបណ្ដឹងឈ្មោះឡុងរ៉ានីនិងប្តីជាមេតុងទីនបានលេងជាមួយគ្នាមានក្បាលតុងទីនផ្ដាច់ខ្សែ១០០ ដោយដាក់បណ្ដឹងជាកូនតុងទីនបានបង់គ្រប់ចំនួននិងដល់ពេលត្រូវកាប់ប្រាក់តុងទីនទាំងអស់មកវិញសរុបចំនួន៣,២ម៉ឺន៧ពាន់១៦០ដុល្លារអាមេរិកពីមេតុងទីនឈ្មោះថាឡុងរ៉ានីនិងប្តីទើបពួកគាត់ចាញ់ជាមូលបត្រមួយសន្លឹកចោះថ្ងៃទី២ខែមករាឆ្នាំ២០២៣របស់ធនាគារវឌ្ឍនាអាស៊ីចំការដែលមានទឹកប្រាក់ចំនួន២,២ម៉ឺន៩ពាន់៦០ដុល្លារអាមេរិកនិងសន្យាប្រគល់ប្រាក់សុទ្ធខាងក្រៅឲ្យបានគ្រប់ចំនួនបន្ថ
lời nơi ai giặc cá ôm sẽ là đồng bông để người phụng bên lời bà bài bật này kể tại tôi đừng chuẩn vinh rừng rái cả đời này sẽ trầy vầy mình mà đẹp bà chẳng xài xoay kế nam về tổng tính kể trời cạp lùi đọt từ bà chương xam sụn bơn đất là nó mà bây xài lá bà mình chạy tích bà chỉ chẳng xài xoay kế bà này chưa cùng lăng như chương kê bằng tật xóm bà và dục một lên tổng tính nữa mà ba chỉ thử bài này bà đôi chân này hơi mệt ta cầm bà chọn bàn lục đồn hồ hai pi bà phải giặt tranh bảo kê rừng tông tin ông quân bài mệt xôn bật chọp nơi át tập bát khlây tục pin này đã sử đạp chỉ từ mệt trái bà xôn và cùng một căn chân nọ bà ok ích áp phí xo nhu chật hãy bà xâm lệch nơi át tập bát đọ sẵn bà khlây khlây chung đơn pí một chùm hẹp chôn đọ bài mệt nạ sử đạp ការអត្តបទទី1ដោយសារតែជំងឺបាក់ទឹកចិត្តបារម្ភម្នាក់សម្រាប់ចិត្តកឹកខ្លៃបញ្ចប់ជីវិតខ្លួនឯងបន្សល់ទុកត្រឹមតែពីមាត់យ៉ាងខ្លៃបាទប្រិមិត្តបានទស្សនាក្នុងរូបថតហើយឃើញថាបារម្ភអ្វីក្មេងសង្ហាម្នាក់មិនគួរណាកឹកខ្លៃបែបនេះបាទតាមមូលហេតុអីទៅបាទទីទៀតយើងមកតាមដានលំអិតបន្ថែមអត្តបទទី2ចោលចិត្តសឿងចូលលួចរថយន្តម៉ាក់ Ford ដែលមកចាក់គេបញ្ឆេះទុកចោលឬបានសមាជិកខត់ខ្លួនជាប់ហើយហេតុអីបានជាបញ្ឆេះរថយន្តទុកចោលហើយធ្វើប្រហែលបែបនេះបាទនេះសំណាងហើយបាទចាប់បានចាប់អត់បានទេມັນនឹងថាបើកទៅដល់ណាបាទចង់បានរបស់គេបែបនេះឥឡូវនេះអស់លក្ខហើយបាទចឹងប្រិមិត្តយើងមកតាមដានលំអិតនៅអត្តបទទាំងពីរនេះដោយតទៅដោយសារតែជំងឺបាក់ទឹកចិត្តបារម្ភម្នាក់បានសម្រេចកាត់ខ្លីបញ្ចប់ជីវិតខ្លួនឯង បន្ទាប់ទុកត្រឹមតែពាក្យពីមាត់យ៉ាងខ្លីថាបើយោងតាមគណៈនៃ Facebook មួយដែលមានឈ្មោះថា Mr. Sau បានសម្ដែងនៅក្តីរន្ធត់ចិត្តជាខ្លាំងបន្ទាប់ពីទទួលនៅដំណឹងដ៏អកុសលដែលបរិភពនេះត្រូវជាប្អូនប្រុសបានសម្រេចបញ្ចប់ជីវិតកាលពីថ្ងៃទី3ខែមករាឆ្នាំ2022ដោយសារធ្វើអត្តឃាតចងកសម្លាប់ខ្លួនបានបន្សល់ទុកនៅក្នុងខ្លឹមសារយ៉ាងខ្លីនៅលើទំព័រ Facebook របស់ខ្លួនថាលីហើយចំពោះមូលហេតុនៅមិនទាន់មានការបញ្ជាក់ឲ្យដឹងពីសាច់ញាតិនៅឡើយទេក្នុងនោះដែរប្រភពខាងលើបានបង្ហោះសាររៀបរាប់ទាំងអលោះអាល័យថាមិនអស់ចិត្តមិនយល់ស្មានមិនដល់បន្ទាប់ពីអង្គុយកឹតជាច្រើនម៉ោងពេលនេះយល់ហើយយល់ពីអារម្មណ៍មួយនេះមានសម្ពាធជាច្រើនវាពិតជាពិបាកណាស់មានអីខ្វះអីមិនដែរនិយាយរកបងទេពេលនេះអស់ពេលហើយសោះត្រឹមតែស្បែកជើងដែលឯងយកមកទុកឲ្យបងវិញ ហើយក៏ចាក់ចេញដោយគ្មាននិយាយស្ដីអ្វីទាំងអស់សូមឯងទៅឲ្យបានចុះណាប្អូនប្រភពពីបងប្រុសដែលមានគណនី Facebook ឈ្មោះថាប្រូធីបានលើកឡើងយ៉ាងដូចនេះថាបងទៅចោលម៉ែឪនិងបងប្អូនហើយ
miên tai bẹ sau đài na bong ơi bong bong slow na bong mình đá nịch dí chim muôn nẹt nà tê pro hai cọt cao chung ngữ bạ tật chặt hai bảy mệt nịch cử tẹt tường nâng dụ chân vây mệt mà nẹt bàn thập an tật kiệt lột tật bà sầm lạp khuôn anh bà trong sai tai chung ngữ bạ tật chặt á bà mình đăng tha chung ngữ snai ha rồi còn chung ngữ vị bạt hệ ranh vật thô cru sa ấy nó tê អគុណប្រិមិត្តសូមបញ្ជាក់នៅអត្តបទនេះយើងមកតាមដាននៅអត្តបទមួយទៀតចៅចិត្តសឿងចូលលួចរថយន្តម៉ាក់ Ford ដែលម្ចាស់គេបញ្ឆេះទុកចោលត្រូវបានសមត្ថកិច្ចចាប់ឃាត់ខ្លួនខាត់បន្ទាយមានជីចៅចិត្តសឿងលួចរថយន្ត Ford បើកធ្លាក់ប្រឡាយត្រូវបានសមត្ថកិច្ចចាប់ខ្លួនកាលពីវេលាម៉ោង 10:30 នៅសង្កាត់អូរិស័យក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យបើយោងតាមរស្សនីយឯកសារសារឿនអធិការគរបាលក្រុងប៉ោយប៉ែតបានឲ្យដឹងថានៅវេលាម៉ោង 6:30 ភ្លុកនៃថ្ងៃទី 5 ខែមករាឆ្នាំ 2028នៅចំណុចស្ទង់ទីតាំងសង្កាត់អូរិស័យក្រុងប៉ោយប៉ែតមានករណីចោរលួចរថយន្តម៉ាក់ Ford សេរីឆ្នាំ 2017ដែលពាក់ស្លាកលេខបន្ទាយមានជ័យ ពីជិត9កៅ8មកចាស់ឈ្មោះថាសៅរ៉ាអាយុ31ឆ្នាំមករបរនាំចេញត្រីទៅលក់នៅអាប្រទេសថៃដែលបច្ចុប្បន្នស្នាក់នៅភូមិកើតហេតុខាងលើនិងមានស្រុកកំណើតនៅស្រុកស្វាយជេកខេត្តបន្ទាយមានជ័យក្រោយទទួលបានពាក្យបណ្ដឹងពីម្ចាស់រថយន្តដែលត្រូវចោលលួចលោកឧត្តមសេនីយ៍តូសិតឡោះស្នងការនគរបាលខេត្តបន្ទាយមានជ័យបានដឹកនាំកម្លាំងចុះស្រាវជ្រាវនិងស្ទាក់ចាប់បានជនសង្ស័យនិងវត្ថុតាង នៅចំងាយប្រមាណ5 គីឡូម៉ែត្រពីកន្លែងធ្វើសកម្មភាពនៅពេលដែលជនសង្ស័យបានបើកឡានធ្លាក់ប្រឡាយឬទៅមុខឡើងរួចក្រោយខាត់ខ្លួនជនសង្ស័យនិងនាំយកវត្ថុតាងមកកាន់អធិការនគរបាលក្រុងប៉ោយប៉ែតដើម្បីធ្វើការសាកសួរហើយនៅព្រឹកថ្ងៃទី 6 ខែមករាឆ្នាំ 2028 សមត្ថកិច្ចបានប្រគល់រថយន្តជូនដល់ម្ចាស់ដើមវិញ បន្ថែមលើនេះលោកវរៈសនីឯកចៅសារៀនបានអំពាវនាវដល់ម្ចាស់រថយន្តគ្រប់រូបត្រូវមានការប្រុងប្រយ័ត្នមិនត្រូវធ្វេប្រហែសដោយករណីម្ចាស់រថយន្តហ្វតទុកចោលបែបនេះនោះឡើយបាទប្រិមិត្តនេះគឺតកតឹងនឹងករណីចោលលួចរថយន្តណាបាទអញ្ចឹងបានថាមានរបស់ទ្របបាទមេត្តាប្រុងប្រយ័ត្នបាទកុំធ្វេប្រហែសបាទប្រឆេះទុកចោលហើយម្ចាស់ណោះអត់នៅបាទអានេះចេះចាប់បាន បាទចាប់មិនបានមិនដឹងថាធ្លាយទៅដល់ណាណាអគុណប្រិមត្តសម្រាប់ការតាមដាននៅអត្តបទខ្លីទាំងពីរនេះអាគុំមកកាន់ឆាណែលប្រូខេអេចអភិសរញោទិតហើយបាទសំឡេងនៅអត្តបទដកស្រង់ខ្លីៗចំនួន2មកជម្រាបជូនដល់ប្រិមត្តអ្នកស្ដាប់ដែលអត្តបទទី1បរិះជាខ្មាន់កំភ្លើងបានបាញ់ប្រហារចិត្តដល់គ្រាប់បណ្ដាលឲ្យយុវជនដឹកអីវ៉ាន់តាមអនឡាញ 4 នាក់រួមរបួសធ្ងន់រួចបើករថយន្តគេចខ្លួននិតបានត្រឹមតែពពាកទាំងក្តុកក្តួលបែបពិថាបាទថាយ៉ាងណាទៅបាទប្រិមិត្តបានដឹងហើយរឿងរ៉ាវប្រមាណថ្ងៃកន្លងមកមានការអនិច្ចអាសូរបាទទៅដល់គ្រួសារមួយដែលទៅតែបើកបាទតោចេញពីមន្ទីរពេទ្យឆ្លងលើស្ពានជ្រោយចង្វាត្រូវបានរថយន្តបរោះវ័យក្មេងម្នាក់ទំនងដូចជាសវឹងនោះបុកពីក្រោយវិញទៅហឹងបណ្ដាលឲ្យរងរបួសធ្ងន់បាទទាំង 3 នាក់ហើយកូនតូចនោះ បាទក៏ធ្ងន់ដែររហូតដល់ឥឡូវនេះបាត់បង់ជីវិតទៅហើយគួរឲ្យសោកស្ដាយបាទអញ្ចឹងប្រិមិត្តយើងមកតាមដានលំអិតនៃអត្ថបទទាំងពីរនេះដូចតទៅបរិះជាខ្មាន់កំភ្លើងបាញ់ប្រហារដប់គ្រាប់បណ្ដាលឲ្យយុវជនជាអ្នកដឹកអីវ៉ាន់តាមអនឡាញ 4 នាក់រងរបួសធ្ងន់រួចបើករថយន្តគេចខ្លួនបាត់ស្រមោលក្នុងពេញយុវជនដឹកអីវ៉ាន់តាមអនឡាញ 4 រូបបានរងរបួសធ្ងន់ខណៈពេលជិះម៉ូតូតោះសម្ដីគ្នា ជាមួយនឹងបរិះពីអ្នកទៀតធ្វើឲ្យជនដែកដល់នឹងខ្មាន់កំភ្លើងមិនស្គាល់អត្តសញ្ញាណបាញ់រះ